ยุติยิงขยมเหม็นเมียนบอดที่สาวชรายิงขยมไหมเนี่ยตัวไปยุติเหม็นเนี่ยไอซิมเบลชรายิงขยมไหมเหม็นเนี่ยไอตรูทั้งไอชรายิงขยมไหมกรมคิดประมาทมาดอลมนุษย์จ้ากัดเมียนจำน้อยคลังพอกัดโดยหลูกจังคลิปมวยละใบคลังเมียนเด็กยังกรมประมาทก็เมืองเงี้ยปุกมาได้มันใจหาซ้อปั่นแต่กัดจังจำยังรัวเวียจีเรื่องมวยอาชาบัตตาเฮ้ยบ่ยังอาใจหาซ้อบ่ยังละงงก็ถักกัดละงงก็อัดจำยังรัวตีให้มันเทรนด์แต่จำยังรัวตีจึงจำเอายังเรียนดอลธนะบัณฑิตธนะปัญญายนก็เมื่อไงมันรู้จ้าปีสมัยมวยเต่าสมัยมวยปฏิกันแต่ชื่นเลื่อนเทคโนโลยีกันแต่การกันแต่ใจกันแต่อันแล้วเราหดสมัย AI ให้จึงกรมประมาทอภพมาได้ตีมวยคือบานพดอลกับนาดไอเนี่ยกรมนี่เยี่ยมวยอัดมลศาสนาโนอัดมลศาสนาโนเวียนี่เยี่ยทำไมเวียท่าพกมาได้ขมิ้นคนเลยเวียตีเอาพกมาได้สบายจมวยขนี้ตีบานก้าวยังมาอันนี้มลศาสนาลูกครูมันก้มตัวเด็มันยี่จอมชั่วโมงเด็ปันแต่ลูกครูเดียวถ้าอ่านนั่งมือศาสนาบัลลือให้กันลือตังกูมันคลายเด็ไม่ก็ยังมันประสัญญาอ่านนั่งเวทดีละการล้างดังไม่ใช่ตกเอาสมัยเพลิงโรมเวียทองหอบตกไอ้เจ้าเมื่อไอ้รู้ฮะเรื่องเห็นสัญญาให้สัจจาธาให้ยอมใครโฟล์ยอมเทเด้เธอใครก็เทเต้กระนั้นรู้สิคลุนไอ้พ้องเนาแต่มันเทเจ้าตรงรันแต่เธอข้าไอ้เกตัวใบพระองค์ปากแก่พระองค์คำปรึงฝึกการละอเอ็กซ์โจลมุนเมาเจงกลายเมาก็ได้แต่ไงนะเดี๋ยวโอนเมียนกำเฮาโอนชาวบ้านจีเกมันชอบหายพวกกรมพลมวยเกมเหมือนเม้นใจประคายเต้าดำใบไอโอนเขียนเลยกี่ใจประคายเต้าดำใบไอโอนโรบรอยาวไอเกไอโอนแต่ทัวกาไอเกนั่งก็เหมือนเม้นดำใบบำรากรมพลได้คือบ่มราขลุ่นไอพวกขลุ่นไอเวียเมียนบ่มนอลเมียนบันตกเต้าแต่ดอกเศรษฐกิจครูซาเศรษฐกิจระบบขลุ่นไอกมจะล้ำเปียนั่งไงขยำเต้าบ่มราเกขยำเต้าเธอกายเกmình mến thế nè từ thua cá đầm bay luôn này bản đại cầm hôn cái trái bạc khai máu cọ cái đầm bay rồi giáo rồi bỏ cầm hôn đây chứng vô từ ngọc nè pe ba một độ ba cầm hôn co bà à ba số bật bà bầm nol pon bầm nol ấy cũng bạc cũng giả tay là cũng bà tiếng tức tiếng phượng tiếng à kia tiếng ấy tiếng ó sắt tay chầm này bà để lộ có ó lười này tí mũi cạp lại tí bị à đấy có phượng phượng lớn tức phượng wifi cũng bắt cũng năng có lực thì lôi thiệt bảo bác thôi này tháng ta có đang là liê mà à bà lái đang là lùi mà sách đâm sôi mà một cái lực tiền lối tức phượng thiệt wall nào bên này supply tiền lôi thiệt cũng bắt cũng vậy đâm nhà ăn cái lưng tí khi tôi ngồi tờ phục mà này từng ngọt này công bằng áp công mình tô công sức đây công chế công so xa côn lực thực chất côn anh ấy chả tao mà đôi tập bèn nhá dựng nam mà xây á lúc có sao đang thà nam mà xây vào màn ngay ban biệt đầu ấy ra rồi dẹp về lỗ đó năm ban biệt đâu phải lộ tranh nào đại khơi chú mà xây lộn mấy chân dừng rồi vô nát cầm nát chia rồi xây chân mang sạch nhóm mà đại ở bụng trăm ba trăm cất là sao dương cất đức chất dương cất ao dương riêng xây nó viết mà nó cất cầm phong để đâm rồi xây chân để về pram năm rồi xây nó chặt chặt rồi tộc khom hay bạn miền bắt đầu khăn bờ mến bắt đầu học đầu lớn muốn đi chặt rồi sạch dương ở ban sạch xa vì rồi xây ở đằng này cùng dây bàn yes ai khăn đủ trong bằng hạt nè từng học nè thà chi diếm sầm rạch chặt ở vây để khuôn trong thở cầm oi sọc sải ở vây để khuôn kịch hải cầm sọc sải tôi bây chia bà chế có bàn thở đây chăm sẽ đập mệt phệ bong ôn cruza của pôn câu này rồi sẽ đập sầm lên sao tì mùi cầm sẽ đập sầm lên dùng khẩn bà cắt dùng á vì phục lộc ăn dùng cho mùi gì phần tay bà cắt sao chứ vì phục lộc kê nằng sao chỉ mùi khẩn
ចឹងលោកគ្រូបាននិយាយឲ្យថាសំណាងវាមិនមែនកើតមកឯងនោះទេសំណាងកើតឡើងដោយសារតែទង្វើសកម្មភាពបានវាទៅជាសំណាងមានអ្នកណាដេកជាសពคล้ายទៅជាអ្នកមានភ្លឺឡើងคล้ายទៅជាអ្នកមានទេអត់មានទេបើយើងសុបិនคล้ายទៅជាអ្នកមានយើងត្រូវតែភ្ញាក់ពីសុបិនការសុបិនរបស់យើងវាคล้ายទៅជាការពិតយើងត្រូវតែអនុវត្តយើងត្រូវតែប្រតិបត្តិយើងត្រូវតែមានសកម្មភាពធ្វើឲ្យយើងនឹងជួបប្រទះលទ្ធផលវាមានជោគជ័យនិងបរាជ័យគ្មានលទ្ធផលណាគ្មានសកម្មភាពណាដែលមិនផ្ដល់លទ្ធផលនោះទេចឹងបងប្អូនត្រូវតែមានការតាំងចិត្តទី1ការតាំងចិត្តការសម្រេចចិត្តចុងក្រោយគឺត្រូវតែព្យាយាមធ្វើឲ្យបានអ្វីដែលខ្លួនចង់ធ្វើយើងត្រូវធ្វើរឿងថ្មីដែលយើងមិនដែលធ្វើវានឹងបានលទ្ធផលបើយើងទៅធ្វើរឿងចាស់យើងទៅធ្វើរឿងដដែលលទ្ធផលបានមកវិញគឺដដែលបងប្អូនចាំឯចោលមើលឯរស់អត់គ្រាន់តែផ្ដល់កំណើតមកឲ្យនឹងយើងកាត់មានគុណលើយើងបាត់ទៅហើយបងប្អូនដឹងទេម្ដាយយើងមុននឹងបង្កើតយើងឲ្យចំណាយសាច់ឈាមអស់ប៉ុណ្ណាគ្រាន់តែពោះ9ខែ10ថ្ងៃអាពោះមិនជុំឯអាងុំនៅពេលដែលកើតនេះហូរឈាមអស់ប្រមាណកតោកើតយើងមកហើយនឹងទ្រាំឈឺទ្រាំអាំងភ្លើងទ្រាំចាក់ថ្នាំទ្រាំផឹកស្រាឲ្យតែសៃវាចាស់តែសៃវាខ្ចីសម័យដើមមកឆ្អើភ្លើងដូចត្រេងៀតចឹងហ៎បងប្អូនកើតអត់តន់ថាម្ដាយលោកគ្រូចំនួនម្ដាយលោកគ្រូកើតលោកគ្រូមកត្រូវឆ្អើលើភ្លើង3ខែអស់លោកឬបងប្អូនយុវជនចំនួនក្រោយនេះបានកើតកូនហើយបានឆ្អើភ្លើងទេអត់ទេប្រិមិត្តដឹងហើយថាពាក្យចាស់លោកថាដំរីយកភ្លុកបាទមនុស្សយកសម្ដីដំរីយកភ្លុកវាជាការពិតប៉ុន្តែពាក្យនេះគេប្រើតាំងពីសម័យបុរាណកាលមកវែងឆ្ងាយហើយប៉ុន្តែបច្ចុប្បន្នគេនិយាយថាមនុស្សកុំឲ្យវាតម្លៃតាមសម្បកក្រៅតើប្រិមិត្តជឿទេខ្ញុំថាមិនគួរជឿទេតាមការពិតមនុស្សគេត្រូវតែវាតម្លៃទៅតាមសម្បកក្រៅសិនគេចង់ជួបយើងឬមិនចង់ជួបយើងវាអាស្រ័យទៅលើការស្លៀកពាក់របស់យើងនិងកិត្តិយសរបស់យើងរស់នៅអញ្ចឹងប្រិមិត្តសាកល្បងមើលជិះម៉ូតូចាស់ស្លៀកពាក់ខោអាវចាស់ទៅជួបគេអ្នករស់ស៊ីធំតើគេជួបយើងទេគេឲ្យតម្លៃយើងទេបាទបើប្រិមិត្តមិនជឿប្រិមិត្តសាកមើលហើយបើប្រិមិត្តស្លៀកពាក់ថ្មីស្លៀកពាក់ថ្មីហើយឡានទំនើបមានសម្ភារៈនៅចាប់ខ្លួនប្រិមិត្តសាកល្បងទៅជួបគេមើលតើគេរាក់ទាក់យើងទេបើប្រិមិត្តមិនជឿទេប្រិមិត្តសាកល្បងមើលតាមខ្ញុំថាយើងគួរតែរៀបចំខ្លួនឲ្យស្អាតបានស្លៀកពាក់ឲ្យស្អាតបានរកឡានជិះឲ្យស្រួលបួលដើម្បីរកស៊ីទំនាក់ទំនងនៅក្នុងសង្គមបើប្រិមិត្តមិនធ្វើអញ្ចឹងទេប្រិមិត្តនឹងបាត់បង់ credit បាទជាមួយមនុស្សដែលខ្លួនស្រឡាញ់វាបានប្រយោជន៍ដែរខ្ញុំចង់ចែករំលែកកន្លែងនេះទោះបីជាសម័យខ្ញុំឬសម័យកណ្ដាលឬសម័យបច្ចុប្បន្នក៏ដោយបើសម័យខ្ញុំកាន់តែមិនគួរមិនត្រូវមិនគួរមិនត្រូវណាឆ្លោះគ្នាលេងលះគ្នាហើយយករឿងដែលខ្លួនឯងទៅប្រាប់ឪពុកម្ដាយទេឪពុកម្ដាយក៏អត់បានដឹងសុខទុក្ខរបស់យើងទេគាត់គ្រាន់តែជាមាតាឬបិតាមើលការខុសត្រូវយើងតែប៉ុណ្ណោះទេប៉ុន្តែចិត្តថ្លើមយើងដេកអោបបាយទឹកនៅជាមួយគ្នានោះបាទសួរថាបើសិនជាយកទៅពិភាក្សាជាមួយគាត់តែថាឯងមិនត្រូវលេងគ្នាទេព្រោះមានកូនហើយបាទប៉ុន្តែបើគូភាគីនៅមិនបានរឿងអីនៅមិនបានព្រោះតែមិនព្រមចាញ់បាទហេតុអីដែលមិនព្រមចាញ់បាទគាត់ចង់ឈ្នះថាចុះបើអញលេងឯងទៅមិនបាទលេងញ៉ាំងឯងទៅវាមិនបាទតែគាត់ភ្លេចរឿងមួយដែលគាត់មានចំណងបាទគឺកូនសួរថាឪពុកម្ដាយក្មេកទាំងសងខាងបាទមកផ្សះផ្សាបានទេពលពីអ្នកណាមិនគោរពច្បាប់ចរាចរណ៍ប្រាប់ខ្លួនឯងថាយើងត្រូវតែគោរពខ្លួនឯងជាមុនសិនភ្លើងក្រហមគឺឆប់បើអ្នកឆ្លងកាត់ភ្លើងក្រហមអ្នកកំពុងតែប្រមាថជីវិតខ្លួនឯងហើយឌីវរីរាថ្ងៃគាត់ធ្វើអីក៏ប្រញាប់ដែរគាត់ជិះបដាគាត់និយាយទៅហូនបដាគាត់
ស្ដាប់សារដែរហើយក៏ជីជ្រេឲ្យលឿនទៀតខ្ញុំឈប់ឡានកាត់កិតឲ្យជាប់នៅស្ងៀមអូនឯងប្រញាប់ទៅណាប្រញាប់ទៅពេទ្យឬប្រញាប់ទៅវត្តឬប្រញាប់ទៅទិញថ្នាំស្ដាប់ណាហើយបើសិនជាបងប្អូនណាលឺសម្ដីខ្ញុំហើយshareឲ្យអ្នកណាដែលរត់ delivery ផងក្រុមហ៊ុនដឹកជូនដឹកជូនខ្លួនឯងកុំប្រញាប់ទៅទិញថ្នាំទី1កុំប្រញាប់ទៅពេទ្យទី2កុំប្រញាប់ទៅវត្តទី3ដឹងទេប្រពន្ធកូនចាំនៅផ្ទះស្ដាយប្រពន្ធស្ដាយកូននៅផ្ទះ បាទ ដែលកំពុងតែរងចាំឪពុករលុយទៅចិញ្ចឹមរលុយទៅសាលា